Ông quên cho. Ông nuôi nhầm đẹp và cả một to cái nhầm nạc ca để chạy thì sắp nạc ca đôi ông nhầm đẹp bạn nhầm chun phía kỳ nâng xa thiên nạc chun rồi hai ca việc mình thà nực cái nhầm nạc ca sắp nạc ca nâu được xuyên đi ông nhầm đẹp nâng một to sắp đập sắp cây cam xã xây để miền hạ sản niêm thi si đã đập bởi dù buồn rời bốn. Đại ngày nay những đồng chấp đam sắp thực hiện cam rụng đi chỉ tập về đầm bông lục bích phổi ta xã xây TCW rồi mới đợi bốn biên vật tầm biên hay rồi nữa hay tầm đẹp tầm nông rồi viên con cho mình được kỳ này được đấy hay nâng cao thứ tâm bật và con chẳng mấy đấy xong lục là rì cá xong chùm riếp lô bà thiên xa xây đầy miên ra hạ sở niếm TCW bà mùi rồi bốn miên vật tầm miên nơi không một tốp rồng chăm ca có hai ưu bì ong chùm chùm rẹp xa xây rụp ní bàn thơ xâm bót nơi chùm buông mốc lục ta đầm bóng đáy ca bị phê bật mạnh rụt hỏi. Xã xây rụp ní, bàn bình chạy thá. Tam sở mặt tập hiếp đài quát ách đấng. Cư quát mình miên trầm nón nhiệt lộ hất. Rứ nhiệt phun, chỉ môi nâng chân chọp cháu. Rứ đau món đấng rọt bạc về ní, đại bàn tổ tùa xóa nụ tể. Xóm, ọc quân lộ bật thiên. Bà, ọc quân. Môn rây, rọt bà, tà là cá. Chơi xã xây. Thì CW của mùi đợi bốn châu là một cần cái này có thể cái cam được không một tốt xã mạc cả. Bác xong chơi lúc mới tiểu ý. Xong group lục thiên ông xã mạc cả trong mũ nhưng bác xong anh nhạt group trong riêng chung lục thiên mê tiểu ý nó mục tế sân nước nông ca thuộc Andra Kum đẹp quan năng xã xây rụng ní chung lục xây ti sinh ná hay năng lục xây mê vi nông mục Elizabeth quân anh toàn tâm lòng xung ọc quân lục thiên bà ọc quân lục mê tử bí lương đi ông miền lương chăm ông vậy ông na, vì ông miền khơi lương đi chăm ông vậy vừa toàn khơi lương công an vậy, đi ông na. Sụt đây lục sạ xây, ta lục mua ở vậy đá. Khởi ta vậy khi ông là trong cuộc họp khi ông chúng ta sao sơn bà ở cún lục sao sơn ta cầu bị chúng ta sao sơn ta lục thọ miền bắc chúng ta vay sen pin này đại tế lục sao sơn chay nè ta lục thọ đại bảo chúng mua vay sen, cầu bị chúng mua sao thì run đại được
អត់អត់មានទេមានតែស្មោះតែមួយបាទអរគុណចុះចំនួនធ្វើបដិវត្តចន្លោះឆ្នាំ70 79តើលោកប្រើឈ្មោះអ្វីដែរឈ្មោះក្នុងបដិវត្តអត់មានបានដែលថាលោកអត់មានប្រើឈ្មោះអ្វីផ្សេងក្រៅពីឈ្មោះសៅសរុនទេអញ្ចឹងពិតមែនដែរឬទេលោកឆ្លើយណែលោកកំអាល់តន់ឆ្លើយរហ័សពេកលោកនឹងចាំភ្លើងក្រហមនៅពីមុខលោកនឹងសូមលោកឆ្លើយបើពុំដូច្នោះទេកាលណាលោកឆ្លើយទៅអត់បានចូលទៅក្នុងប្រព័ន្ធនៃការបកប្រែជាភាសាផ្សេងផ្សេងទេអញ្ចឹងគឺมันអាចដំណើរការបានទេព្រោះនៅទីនេះប្រើភាក3ភាសាភាសាខ្មែរភាសាអង់គ្លេសហើយនិងភាសាបារាំងលោកសៅទរុនតើលោកមានអាយុប៉ុន្មានឆ្នាំហើយចិត្តបើអាយុមែនតើនឹងគឺអាចចូល8ហើយលោកដឹងថ្ងៃខែឆ្នាំកំណើតរបស់លោកលោកចាំទេថ្ងៃខែឆ្នាំកំណើតរបស់លោកតើលោកអាចប្រាប់ដល់អង្គជំនះបានដែរឬទេតើលោកកើតថ្ងៃខែឆ្នាំអីទៅយេអត់អត់ដឹងទេអត់ដឹងខែដឹងថ្ងៃទេតើលោកមានទីលំនៅសពថ្ងៃនេះនៅទីកន្លែងណាសពថ្ងៃនៅភូមិថ្នល់កែងឃុំផ្អាវស្រុកត្រពាំងប្រាសាទខេត្តឧដុង្គមានជ័យបាទអរគុណលោកសៅទរុនលោកអាចឈរអង្គុយឲ្យត្រង់ខ្លួនក៏បានដែរមិនបាច់ងាកចិត្តមីក្រូទេក្បាលមីក្រូនឹងអាចចងាយប្រហែលជា4ទឹកក៏អាចស្រូបសំឡេងលោកស្ដាប់បានដែរប្រហែលហ្នឹងក៏លោកអាចស្ដាប់បានដែរមិនបាច់ងក់ទៅរកក្បាលមីក្រូទេអាចឈរអង្គុយឲ្យបានត្រង់ខ្លួនអញ្ចឹងក៏បានដែរណាសប្ដាហ៍ថ្ងៃតើលោកប្រកបមុខរបរអ្វីដែរត្រែសូមឆ្លើយម្ដងទៀតធ្វើស្រែតើឪពុកបង្កើតរបស់លោកគាត់ឈ្មោះអ្វីដែរឈ្មោះនូគាត់ប្រើតកូលអីទៅឈ្មោះនូនឹងឈ្មោះរបស់គាត់ចុះត្រកូលគាត់ឈ្មោះអីឪពុកឈ្មោះអីទាំងត្រកូលទាំងឈ្មោះនាមខ្លួនរបស់គាត់ឈ្មោះអីទៅសៅនូចុះម្ដាយបង្កើតរបស់លោកគាត់ឈ្មោះអីបងចុះគាត់យកនាមត្រកូលអីទៅនាមត្រកូលត្រេនត្រេនប្រងបាទចុះប្រពន្ធរបស់លោកគាត់ឈ្មោះអ្វីដែរអញ្ជើញឆ្លើយប្រពន្ធរបស់លោកឈ្មោះអីឈ្មោះមឺតអញ្ចឹងមែនទេចុះគាត់មានត្រកូលអីដែរនូ
นูมืดปนว่าโลกชุมนูมืดจังแมนเด้เมียอะไรเมียอะไรเมียอะไรนูมืดตาลูกมีนโกนปนมันเนี้ยลูกสายตรุนตาลูกมีนโกนปนมันเนี้ยใช่เมียนตาอ้อหลับเนี้ยเพราะปนมันเนี้ยใส่ปนมันเนี้ยได้ตรอปรามเนี้ยใส่ปรามเนี้ยបាទអរគុណលោកសៅរុនតាមរបាយការណ៍របស់គឡាមជីសំណាកាអំបញ្ញមិញនេះថាតាមសមត្ថភាពដែលលោកអាចដឹងគឺលោកមិនមានញាតិលោហិតឬញាតិពន្ធជាមួយនឹងគូភិគីនៃរឿងក្តីនេះទេគឺជាមួយនឹងដើមមិនដឹងរដ្ឋបែបនេះក៏ដូចជាប្រជជនជាប់ចោតដែរតើជាការពិតមែនដែរឬទេតែឡាតអត់មានទេហើយតាមប្របាយការអមិញមិញដែរគឺក្លាមជីបានរាយការណ៍ថាលោកបានធ្វើសម្បត្តិមុខអ្នកតាដំបងដែករួចហើយនៅមុនពេលចូលមកកាន់ទីកន្លែងផ្ដោតសក្ខីកម្មនៅចំពោះមុខអង្គជុំជំនះនេះតើពិតមែនដែរឬទេបាទពិតមែនឥឡូវនេះអង្គជំនះសូមជម្រាបអំពីសិទ្ធិនិងករណីយកិច្ចក្នុងនាមលោកជាជនជាស័ក្តិសិទ្ធិចំពោះមុខអង្គជំនះអំពីសិទ្ធិលោកសៅទរុនក្នុងនាមលោកជាស័ក្តិសិទ្ធិនៅក្នុងកិច្ចដំណើរការសម្ណាកានៅចំពោះមុខអង្គជំនះជំនះនេះលោកអាចបដិសេធក្នុងការឆ្លើយទៅនឹងសំណួរឬការសុំឲ្យធ្វើអំណះអំណាងណាមួយឬច្រើនដែលនាំឲ្យដាក់ពិរុទ្ធភាពលើខ្លួនឯងសិទ្ធមិនធ្វើសក្ខីកម្មប្រឆាំងនឹងខ្លួនឯងមានន័យថាដោយសារតែចម្លើយឬការធ្វើអំណះអំណាងរបស់លោកនោះនាំឲ្យលោកនឹងត្រូវទទួលរងការចោទប្រកាន់ហើយទន្ទឹមនេះដែរគឺក្នុងនាមលោកជាស័ក្តិសិទ្ធិលោកក៏មានករណីយកិច្ចត្រូវតែផ្ដល់សក្ខីកម្មក្នុងកិច្ចដំណើរការសម្ដែងការនេះដោយត្រូវឆ្លើយតបទៅនឹងសំណួរទាំងឡាយដែលនឹងសួរដោយភិក្ខុឬដោយអង្គជ្រុងជំរះចំពោះលោកលើកលែងតែក្នុងករណីការឆ្លើយទៅនឹងសំណួរឬការធ្វើអត្ថាធិប្បាយណាមួយឬច្រើនដែលនាំឲ្យដាក់ពិរុទ្ធភាពលើខ្លួនឯងគឺសិទ្ធមិនធ្វើតខ័យកម្មប្រឆាំងខ្លួនឯងដោយយើងបានប្រាប់លោកខាងលើអំបញ្ញមិញនេះហើយលោកជាស័ក្តិសិទ្ធិលោកត្រូវតែឆ្លើយការណាដែលពិតដែលខ្លួនបានដឹងបានឮបានឃើញបានចងចាំឬក៏មានបទពិសោធន៍ធ្លាប់ឆ្លងកាត់ឬក៏បានធ្វើការកត់កាត់ការសង្កេតដោយផ្ទាល់នៅក្នុងព្រឹត្តិហេតុឬហេតុការណ៍ទាំងឡាយដែលពាក់ព័ន្ធនឹងសំណួរដែលភិក្ខីឬជាក្រុមនៃអង្គជ្រុងជំរះតាំងសំណួរចំពោះលោកតើលោកយល់ដែរឬទេអំពីសិទ្ធិនិងករណីកិច្ចនេះបាទយល់ហើយអង្គជំនះមុននឹងគុលវិទ្យាជូនទៅក្រុមតំណាងភិក្ខុរិញ្ញាដើម្បីតាំងសំណួរនេះដល់ចំពោះស័ក្តិសិទ្ធិនេះមុនគេអង្គជំនះសូមរំលឹកនិងជម្រាបជូនភិក្ខុហើយបានជម្រាបផងដែរថាដោយសារស័ក្តិសិទ្ធិនេះគាត់មានវ័យចាស់ហើយគាត់មានបញ្ហាភ្នែកហើយនិងបញ្ហាត្រចៀកដូច្នេះសូមភិក្ខុដែលពាក់ព័ន្ធក្នុងការតាំងសំណួរនេះដល់គួរតែត្រូវបានរៀបចំដោយមានការប្រយ័ត្នប្រយែងក្នុងការតាំងសំណួរឬក៏ដាក់អបអរឯកសារផ្សេងផ្សេងដើម្បីឲ្យដំណើរការប្រព្រឹត្តទៅបានរលូនត្រឹមត្រូវហើយនឹងងាយស្រួលនៅក្នុងការដេញដោលនេះហើយចូលជាបន្តនេះអញ្ញវេសូមផ្ដល់វិធានការជូនទៅក្រុមដំណើរសហប្រញ្ញាដើម្បីតាំងសំណួរដេញដោលស័ក្តិសិទ្ធិរូបនេះមុនភិក្ខុដទៃទៀតសូមអញ្ជើញ
បាទសូមអរគុណលោកប្រធានជម្រាបសួរលោកសាលសរុនខ្ញុំនឹងចាប់ផ្ដើមសួរសំណួរមួយចំនួនតកតងនឹងប្រវត្តិគ្រួសាររបស់លោកដោយដែលលោកបានជម្រាបជូនអង្គសន្និការបាញ់មិញថាលោកមានកូនចំនួន10នាក់ប៉ុន្តែបើខ្ញុំគ្រាន់តែចង់សួរបញ្ជាក់លោកឲ្យបានច្បាស់បន្ថែមទៀតដែលចម្លើយដែលលោកបានឆ្លើយនៅចំពោះមុខការិយាល័យសហជីពក្រមស៊ើបអង្កេតដែលទាំង4លើកគឺជាពិសេសនៅក្នុងឯកសារលេខ D125/167នៅពេលនោះលោកបានឆ្លើយបញ្ជាក់ទៅក្រុមអ្នកស៊ើបអង្កេតនោះថាលោកមានកូន6នាក់តើលោកនៅរក្សាចម្លើយមួយណាដែលជាការត្រឹមត្រូវបាទសូមលោកឆ្លើយមកគឺខ្ញុំថា10នាក់ហ្នឹងគឺវាស្លាប់5ស្លាប់4នាក់វានៅសល់6នាក់អញ្ចឹងទៅបានខ្ញុំថាប្រាប់6នាក់ហ្នឹងខ្ញុំអស់បាទអរគុណជាមួយគ្នានេះដែរតើប្រពន្ធរបស់លោកដែលលោកបានបញ្ជាក់ថាឈ្មោះនូមឺនហ្នឹងគាត់មានឈ្មោះហៅអ្វីផ្សេងទៀតដែរទេមានឈ្មោះអ្វីដែរទៅយុនបាទអរគុណសូមលោកជួយជម្រាបជូនអង្គសវនការបន្ថែមផងដែរថាតើលោកមានបងប្អូនបង្កើតប្រមាណអ្នកដែរបងប្អូនបង្កើតទាំងអស់ទាំងស្លាប់ទាំងនៅរស់10នាក់លោកអាចជម្រាបជូនបានទេថាប្រុសប្រមាណស្រីប្រមាណដែរប្រុស4នាក់ស្រី6នាក់បាទអរគុណនៅពេលថ្មីថ្មីនេះគឺខាងផ្នែកកំអង្គភាពកំពីសាក់សីនិងអ្នកជំនាញគឺគាត់បានពិនិត្យអំពីស្ថានភាពរបស់លោកហើយគឺឃើញថាលោកបានប្រើឈ្មោះថានូសរុនតើនេះជាឈ្មោះរបស់លោកដែរទេបាទជាពុកខ្ញុំយកនាមទីតានេះគឺសៅតើលោកអាចជម្រាបជូនអង្គសវនការបានទេថាលោកប្រើឈ្មោះនូសរុនទៅចាប់តាំងពីពេលណាមកតាពីពេលពីអនុណាពីអីពី74 75នៅឯងជឿនៅក្នុងរយៈកាលនៃរបបកម្ពុជាប្រជាធិបតេយ្យកាន់អំណាចហ្នឹងតើលោកធ្លាប់ប្រើឈ្មោះអីផ្សេងទៀតទេដូចជាឈ្មោះបៃអីមានទេសម្រាប់សៅសរុនតែមួយសុំមិញហាក់បីដូចជាស្ដាប់អត់សូវច្បាស់ចង់ឲ្យលោកជួយបញ្ជាក់ថាតើលោកធ្លាប់បានប្រើឈ្មោះបៃអីដែរទេអត់
chừng lúc miền đăng tới tha nơi nơi không samachak chức cận bon pram ta miền này nè thọp phá chmu bay hay nâng chmu sơn ấy đại đấy miền tây chmu khom nơi sơn sao sơn sao sơn nơi ông long pê rư cò môn pê campuchia bị chia thập bát tay cam nam ta lúc thọ ban bẩm pin bẩm vật rú rư cò nơi bẩm pin bẩm vật bát đi bẩm vật rú bát đi vật ấy đại tế nó pê nóng ban bẩm pin chỉ bản to tiện ấy nhóm miền ai cả xa môi đại chỉ chi vẹn bảo vọt phải để vọt hay đại dương chưa tha chi bảo vọt bỏ xạ xây sao sờ đốn đấy hay nhóm có miền sầm nô môi chầm nôn xô tàu xạ xây nấy đại tạ thông tận nắng bảo vọt phải vọt đi phòng đài hay đôi chân ấy nhóm sông sơn đạ nơi chầm cua mộc ong chầm đồng chầm rẻ nơi ai cả xa đi mà rồi chật sập pram sập bấy cho hai sập pram đại dương được tam vị thiên bảy thập tam pi buồn này vị thiên tây khấn nóng nâng đầm bay xạ xua xạ xây ní đại dương từ lưỡi ai xa này phong đài ai ban bay mấy hạ bay đôi chia xạ cà rây nhóm mình chạy than lê ai xa và hai chị miền ca kho bộ trai vận tải nhóm xong mình chạy lê ai xa mà đong tiết cứ ai cả xa đi mà rồi chật sập pram sập bấy chót ha sập pram mua là hai này ca sanh sông đại cả xa đấy cứ đại sa còn lòng máu vẫn khơi tha cây ở lại sạ chật cầm sơ bằng kết để ban thưa ca sông phía chỉ môi sạ xây rụng đấy cứ mình ban bằng chẹt tha sạ xây chmu sao sờ rồi đấy miên chmu hào cào vậy tê rồi hốt một đò ngày ti mà phay bằng môi khai mê xa cho năm phía bọn đập bì khang ông gặp hiếp còn phía nạ xạ xây năng nạ chùm nín bàn đạt bài ca môi đại bằng hai khơi tha xạ xây rụp ní cứ miên chú môn nụ sở rôn phong đài ấy tớp ta nơi đồng nạ ca trìm rịp chom ca xu đánh đau nơi tổn lơ xạ xây rụp ní khai ở lại xạ bề nhá bàn khơi cầm nọt hai xạ đạp chùm lái xạ xây phí rụp đá bằng chạy tha chú môn nụ sở rôn có thlop ra chú môn bay phong đài lúc một đó ngày tì xàm sập khai ổ dập phía cho năm phí bọn đập bí tớp cài giả lại xạ bởi nhá xa rào chí riêu tàm rồi dạ bởi bọn giải lép có khơi miên bởi vọt tờ rút bởi vọt rồi bọt căm mà phí bà mới rút đài cầm nọt áp tạ xình án thạp bay hay chú mua bởi vọt thá sở rồn bởi vọt rút ní chi ai cả xa đại bàn đã chô nông xùm nông rưu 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 hỏi hay nâng miên ai cả xa lê đôi đài nhóm bàn bình chạy nó cứ đi mà rồi chặt sập rám xa lạp bấy cho hà sập nó không ai cả sao bảo vót tàu bảo vót đá có ban bằng hai những pi bảo vót tàu bảo vót bảo sạ xây rụng ní hai bảo dương biển đất từ lơ pon miền xây xây đại miền nó không bảo vót tàu bảo vót ní khơi thả ti còn lại cầm na chmu bảo pon nâng cầm nôn côn bảo có cứ miền phía xây dựng bạc ní tận nâng cầm nót hai đập cầm lái được bảo cây lại sạ chập cầm sầm kết bài đại ban sầm phía cọt đối với bây giờ việt nam từ lâu việt thiên bảy sập phẩm pi bảy khởi thành ai cả sáng này cứ việc miền phía bắc bón là ai từ tuổi nhập bàn pro tha ai cả sáng này ban bằng hàng năm pi bón là miền sầm khăn tại tông tận nắng tu nền ti rồi bỏ xạ xây nông nông cho là na bạc cùng lấy cam với chía đại rôm tang ông hai đại chia đại bầm ra ca nghĩa là đồng bón này một đô khát một đô kỳ rì. Ai cả sáng này có ban đồng hai nơi phần bên phía đa phòng đai đại đồng rồi ở cầm mà bị ba rồi bỏ bạc cùng đi cầm bị chia nắng ở từ c và pin và vật tử niên nia đôi chia và nạn phiệp cầm rất và bật thoa nâng và vật một nghe còn lo một phòng đai
hay đại tặng ơn này cứ vì miền bờ làm miền sờ điên khnhi tôi nâng bổn côn nâng bổn một đài bong bổn một cá nâng mật phèm một đài đối chứ nhé cái lại sạ về nhá sôm sna sôm đã bẩn trôi ai cái xa đã miền lệ đi mà rồi chất sập pram sập bấy trôi hà sập pram nơi chúng phu một ông chúng mình đã sập bốn nâng đầm bấy prai ai cái xa ní sầm rập chui sầm rập xua đánh đáo tôi lơ sạ xây này phong đài bà xong chơi mình vì cà phê cái đấy được thank you Mr. President. Mình vì khán giả xong ở quân lục lục thiên hay ai ខ្ញុំមិនយល់ពីភាពពាក់ព័ន្ធហើយពីប្រវត្តិរូបខ្ញុំមិនយល់ពីគោលបំណងថាតើការបញ្ជូនឯកសារដាក់មិនណុតដោយមិនសួរសំណួរទៅសាកសីពីជាទទួលស្គាល់ដូចម្តេចហើយគាត់នៅទីនេះដើម្បីឲ្យលោកសួរហើយគាត់ឆ្លើយបើសិនជាលោកបញ្យល់ពីភាពពាក់ព័ន្ធហើយពីប្រវត្តិរូបខ្ញុំមិនយល់ពីគោលបំណងថាតើការបញ្ជូនឯកសារដាក់មិនណុតដោយមិនសួរសំណួរអ្វីសោះនឹងព្រះញ្ញាមានគោលបំណងធ្វើអ្វីនោះទេដូច្នេះសូមតុលាការជ្រាបបញ្ហាចំព
ដើម្បីខ្លួនមានលទ្ធភាពក្រោយពេលអង្គជំរះសម្រាប់ខ្ញុំខ្លួនលើកយកឯកសារនេះទៅដាក់ដេញដោលចំពោះមុខដេញដោលសាក្សីរូបនេះតើភាគីតំណាងមានភាគីការពារក្តីតើមានមតិយោបល់យ៉ាងម៉េចទេឬបញ្ហាសំណើសុំនេះពីព្រោះគាត់បានប្រាប់ហើយឯកសារនេះគឺมันមាននៅក្នុងបញ្ជីឯកសារដែលបានថ្នាក់សូមដាក់នៅចំពោះមុខអង្គជំរះកន្លងមកទីទើបទីស្វែងរកឃើញថ្មីថ្មីនេះប៉ុណ្ណោះThank you, Mr. President. As to whether the document should be allowed to be put before the chamber or not, we will take no position at this time as to whether this document can be used in the questioning of this witness for impeachment purposes. I think our position is clear and always has been clear. It should clearly be allowed to be used for that purpose. It might be a relevant document, and the witness might be able to comment on this, and we might elicit some useful information on the basis of the document. So, for the purpose of questioning this witness, this document should be allowed to be used. That's our position. This is our position. សូមជ័យតំណាងសាប្រញ្ញាThank you. Good afternoon, Mr. President. សូមជម្រាបសួរលោកប្រធានហើយនឹងពីគីទាំងអស់ខ្ញុំចង់បន្ថែមទៅនឹងមតិរបស់After we discovered this document last week, we filed a Rule 87-4 motion on Thursday explaining the reasons for the discovery of this document. So the reason for the statement by my colleague is that we are at the point where we would like to ask questions, and my colleague simply wanted to set out our position. So that we would have permission from the trial chamber to ask questions to the witness specifically from what we believe this is biographical. Thank you, Mr. President. Mr. President, I'd like to
ងជំរះបានស្ដាប់នៅសំណើសុំរបស់តំណាងសាភិញ្ញាក្នុងការដាក់ឯកសារដែលមានអត្តញ្ញាណលេខ D175/3.55 ដែលមានចំណងជើងថាពិនិត្យប្រវត្តិរូបបដិវត្តដោយសំអាងហេតុយ៉ាងមានមូលដ្ឋានសំរុំដោយផ្អែកលើបទបញ្ញត្តិនៃវិធាន87/3និង87/4ហើយម្យ៉ាងទៀតតំណាងសាភិញ្ញាបានបង្ហាញច្បាស់លាស់ហើយគឺថាខ្លួនបានដាក់ឯកដាក់សំណើសុំជាលិលាអសរកាលពីចុងសប្តាហ៍មុនហើយដោយសារការបង្ហាញហេតុមិននេះឃើញថាមានការពាក់ព័ន្ធគឺអង្គជំរះយល់ព្រមនិងអនុញ្ញាតឲ្យវិញ្ញាអាចលើកឯកសារនេះមកដាក់ដេញដោលចំពោះសាក់សៃនេះចំពោះមុខអង្គជំរះបានប៉ុន្តែអង្គជំរះសូមជម្រាបថាសូមឲ្យច្បាស់លាស់គឺករណីនេះមិនមែនជាករណីការដាក់ឯកសារសួរផ្ទុញនោះឡើយចំណែកឯកសារសួរផ្ទុញគឺសូមឲ្យភាគីមានការចាប់អារម្មណ៍និងអនុវត្តទៅតាមសេចក្តីណែនាំអនុវត្តរបស់អង្គជំរះដែលបានចេញថ្ងៃទី24ខែឧសភាឆ្នាំ2012សូមអញ្ជើញតំណាងសាភិញ្ញាបាទសូមអរគុណលោកប្រធានបាទជាបន្តទៀតខ្ញុំនឹងសួរសំណួរទៅលោកសៅសរុនបន្តទៀតលោកសៅសរុនលោកមើលឃើញភ្លើងក្រហមនៅពីក្នុងដែរទេនៅចិត្តខ្លួនលោកដែរទេអត់អត់ឃើញងឹតផ្លែកបែរលើដោយសារបញ្ហានេះដោយសារយើងបានទទួលព័ត៌មានពីអង្គភាពកម្ពុជាសាក់សីនិងអ្នកជំនាញថាគាត់មានបញ្ហាភ្នែកខ្លាំងដោយសារពិបាកមើលហើយនឹងតិចពិបាកស្ដាប់ហើយតិចនឹងយើងបានឲ្យគាត់រៀបចំខាងមន្ត្រីរដ្ឋបាលតុលាការរៀបចំនៅដំឡើងនៅវ៉ូលីមសំឡេងឲ្យបានខ្ពស់ដើម្បីឲ្យគាត់អាចស្ដាប់បានប៉ុន្តែភ្នែកហ្នឹងមិនមានមធ្យោបាយអីដំឡើងវ៉ូលីមដើម្បីឲ្យភ្នែកគាត់ហ្នឹងមើលឃើញបានទីដើម្បីសម្រួលកិច្ចការនេះសូមផ្ដល់ភារកិច្ចបន្ថែមមួយទៀតដល់មេធាវីប្រឹក្សារបស់គាត់សូមឲ្យជួយសម្របសម្រួលកេះគាត់ដើម្បីឲ្យគាត់បានតែប្រាប់គាត់ឲ្យគាត់ឆ្លើយតបផងនៅពេលដែលមានភ្លើងនេះជាសម្រួលដើម្បីឲ្យជាការដឹងថាគាត់ដល់ពេលគាត់ត្រូវឆ្លើយតបទៅនឹងសំណួរហើយមិនមែនជាការប្រឹក្សាយោបល់អ្វីពាក់ព័ន្ធទៅនឹងខ្លឹមសារនៃចម្លើយទេគឺពាក់ព័ន្ធនឹងនីតិវិធីដែលរៀបចំធ្វើយ៉ាងម៉េចឲ្យគាត់អាចពន្យល់កិច្ចដំណើរការនីតិវិធីអញ្ចឹងលោកមេធាវីអាចជួយសម្រួលក្នុងការកែប្រាប់គាត់ទៅដើម្បីគាត់ឆ្លើយដូចអំបញ្ញមិញហ្នឹងគាត់តែមិញយើងធ្វើទៅមិនមានបញ្ជាឬក៏អនុញ្ញាតពីអង្គជំរះប៉ុណ្ណោះសូមជួយលោកតំណាងសាភិញ្ញាបាទអរគុណលោកប្រធានលោកសៅសរុនដូចដែលខ្ញុំបានជម្រាបជូនអង្គសវនកម្មអំបញ្ញមិញហើយថាការយល័យសាប្រេញ្ញាបានឃើញប្រវត្តិរូបមួយដែលមានឈ្មោះថាបៃហៅសរុនដែលមានទីកន្លែងកំណើតដូចលោកដែរគឺនៅភូមិកោះម៉ាយើលឃុំពីមជីមៀតស្រុកកោះញែកខេត្តមណ្ឌលគិរីហើយគាត់មានប្រពន្ធឈ្មោះមើតហៅយុននិងមានកូន7នាក់ប្រុស3ស្រី4ប៉ុន្តែស្លាប់មួយគឺនៅសល់6ហើយគាត់ក៏មានបងប្អូន10នាក់ផងដែរយោងទៅតាមអ្វីដែលខ្ញុំបានលើកឡើងនេះតើលោកជឿថានេះជាប្រវត្តិរូបបរិវត្តរបស់លោកដែរទេបាទថា7នេះវាអត់ត្រូវទេគឺកូនខ្ញុំគឺទាំងអស់10នាក់ស្រី5ប្រុស5ទាំងស្លាប់ទាំងនៅរស់ស្លាប់
bà ở côn còn tại ta lúc chưa tha với đại nhóm ban chủng nghiệp chung ban mình đại chỉ ai cả xa tạm biệt chúa tha và vọt từ bạn để vọt ní ta lúc chưa tha với chia và vọt từ bạn lúc đại tế บาดจิตวัตรุบกยมปัจจัยนั้นยมลุยมันบานยอละเพราะเธอวัตรุมีแต่ท่าสาวสุนสาวสุนบาสมกุลบาตาลุกในจำเตท่าประเภทประวัตรุบเบียบนี้ตาเกิดគេត្រូវបានគេប្រើប្រាស់នៅក្នុងអំឡុងពេលនៃរបបកម្ពុជាប្រជាធិបតេយ្យកាន់អំណាចនោះដែរទេបាទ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 បានប្រើតែសោសរុនទេថាបៃហ្នឹងអត់ដែរខ្ញុំចង់បញ្ជាក់អំពីប្រភេទនៃទម្រង់ប្រវត្តិរូបហ្នឹងតើប្រភេទទម្រង់ប្រវត្តិរូបអញ្ចឹងគេត្រូវបានគេប្រើនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យដែរឬទេសូមជើញលោកមេធាវីសាស្ត្រីកុមារអត់ទាន់ឆ្លើយតបនឹងសំណួរចាំស្ដាប់ការជំទាស់របស់មេធាវីការពៀសក្តីសិនហើយនឹងអង្គជំនះនឹងសម្រាប់បញ្ហានេះមុននឹងអនុញ្ញាតឲ្យលោកឆ្លើយឬក៏មិនឲ្យឆ្លើយតបទៅនឹងសំណួរសូមគោរពលោកប្រធានលោកលោកស្រីចៅក្រមសាជាថ្មីខ្ញុំបាទមិនមានគូបំណងជំទាស់ទេប៉ុន្តែសូមធ្វើការកត់សម្គាល់មួយសម្រាប់ភាពយុត្តិធម៌សម្រាប់សាកសិសផងដែរលោករាជអញ្ញាគាត់សួរទៅលើប្រវត្តិរូបខ្ញុំគិតថាប្រវត្តិរូបនេះដោយសារថាសាកសិសក៏អត់អាគាត់មិនបានឃើញទោះគាត់ក៏អានអានមិនបានយ៉ាងហោចណាស់មុនគាត់មកទីនេះក៏មានត្រូវមានអ្នកណាម្នាក់អានយ៉ាងលម្អិតគាត់ស្ដាប់ដែរបើគាត់មិនបានឃើញតែដល់យើងលើកមកសួរគាត់ថាតើប្រទម្រង់ប្រវត្តិរូបនេះត្រឹមត្រូវគេប្រើអញ្ចឹងទេចំនួននឹងឯហ្នឹងហើយឲ្យគាត់ឆ្លើយថាត្រឹមត្រូវតើយើងទទួលយកបានអត់ព្រោះគាត់ក៏បានឃើញផងហ្នឹងនេះជាការកត់សម្គាល់របស់ខ្ញុំអាចរៀនតើយើងគួរតែផ្លាស់ប្ដូររបៀបយ៉ាងម៉េចដើម្បីឲ្យសាកសិសនេះគាត់បានឆ្លើយបានត្រឹមត្រូវផងសូមអរគុណលោកធានបាទអរគុណការកត់សម្គាល់របស់លោកមេធាវីជាតិការពិគ្រោះក្តីលោកអៀងសេរីត្រឹមត្រូវតំណាងថាប្រញ្ញាដូរវិធីក្នុងការសួរដោយការសួររបស់លោកហាក់ដូចជាព្រាវដែរពីព្រោះមិនទាន់បានបង្ហាញទៅដល់សាកសិសនៅប្រវត្តិរូបនេះទេប្រវត្តិរូបកាន់ដៃខ្លួនឯងហើយសួរសាកសិសឲ្យទទួលស្គាល់ថាប្រវត្តិរូបនេះត្រឹមត្រូវដែរឬទេការសួរបែបនេះមិនទំនងទាល់តែសោះដូរវិធីដើម្បីសួរធ្វើយ៉ាងណាឲ្យមានលក្ខណៈស្គាល់ណែនាំឲ្យសាកសិសស្គាល់អំពីខ្លឹមសារអំពីទម្រង់នៃឯកសារដែលខ្លួនមានបំណងដាក់ឲ្យបានស្នើសុំឲ្យអង្គជំនះបានអនុញ្ញាតរួចហើយនេះដើម្បីឲ្យមានលទ្ធភាពក្នុងការតាំងសំណួរបំពុំដូច្នោះទេគឺត្រៀមសំណួរនេះជាក្រោយឲ្យទួសំណួរផ្សេងទៀតប្រសិនបើសំណួរនេះមិនទាន់បានត្រៀមសំណួរត្រឹមត្រូវនោះទេបាទសូមអរគុណលោកប្រធានខ្ញុំសូមជម្រាបជូនថាប្រវត្តិរូបបដិវត្តដែលខ្ញុំលើកអំបញ្ញមិញនេះគឺមានចំនួន15ទំព័រហើយទម្រង់ប្រវត្តិរូបនេះគឺមានរៀបចំជាសំណួរមានវាអង់គ្លេសលេខរួចជាស្រេចហើយមានទុកកន្លែងទំនេរសម្រាប់ឲ្យអ្នកបំពេញនឹងបំពេញចម្លើយផងដែរហើយឯកសារនេះមានចំនួន7ផ្នែកនៃការសួរសំណួរហ្នឹងផ្នែកទី1គឺជាប្រវត្តិតខ្លួនហើយផ្នែកទី2នៃសំណួរគឺអំពីប្រពន្ធប្តីហើយផ្នែកបន្តបន្ទាប់ទៀតគឺអំពីប្រវត្តិទរូបកូនបង្កើតបន្តមកទៀតគឺមានផ្នែកតកតងតំណឹងឪពុកម្ដាយក្មេកនិងបងប្អូនបង្កើត
ហើយនៅផ្នែកចុងក្រោយនៃសំណួរក្នុងប្រវត្តិរូបនេះគឺតកតងទៅនឹងមិត្តចិត្តស្និទ្ធនិងមជ្ឈដ្ឋានចូលចិត្តប្រស្រ័យរួមប្រស្រ័យក្រៅអង្គការបដិវត្តអញ្ចឹងសំណួររបស់ខ្ញុំចង់សួរទៅលោកសាក់សីលោកសៅសរុនគឺថាតើទម្រង់របៀបនេះតើគេប្រើនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យនោះដែរទេបាទបាទគឺក៏ខ្ញុំមិនចូលយល់ដែរបញ្ហានេះទាំងអស់បាទសូមអរគុណបាទពិនិត្យទៅលើក្នុងប្រវត្តិរូបរបស់លោកដែលនៅត្រង់ផ្នែកទី1អំពីប្រវត្តិតខ្លួននឹងជាពិសេសនៅត្រង់សំណួរទី15នៃឯកសារ D175/3.55 ត្រង់ EON ជាភាសាខ្មែរគឺ00230783 បានសួរអំពីថាហើយមុននឹងខ្ញុំបញ្ជាក់តទៅទៀតដែរខ្ញុំសូមអនុញ្ញាតពីលោកប្រធានដើម្បីដាក់ឯកសារនេះនៅលើអេក្រង់កុំព្យូទ័រផងដែរបាទអរខ្ញុំរអនុញ្ញាតបាទនៅកន្លែងសំណួរទី15ហ្នឹងគឺបានសួរថាបានធ្វើការពិនិត្យផ្ទាល់និងឆ្លងតាមការបដិវត្តនៅប្រវត្តិរូបនិងជីវៈទស្សនៈបដិវត្តប្រមាណដងហើយនឹងចំណាយពេលវេលាទាំងត្រៀមទាំងឆ្លងអស់ប្រមាណនៅក្នុងចម្លើយរបស់លោកទៅនឹងសំណួរនេះគឺថាលោកបានធ្វើបានឆ្លើយថាបានធ្វើជីវៈទស្សនៈបដិវត្តចំនួន10ដងនិងធ្វើប្រវត្តិរូបចំនួន10ដងហើយចំណាយពេលវេលាទាំងត្រៀមទាំងឆ្លងអស់3ឬ4ថ្ងៃតើលោកអាចជម្រាបជូនអង្គសវនាការបានទេថាលោកមានន័យយ៉ាងម៉េចចំពោះឃ្លាថាធ្វើជីវៈទស្សនៈនិងប្រវត្តិរូបចំនួន10ដងហ្នឹងបាទពីប្រពេលទៅប្រជុំតើគេក៏ធ្វើឲ្យធ្វើប្រវត្តិរូបពេលតើប្រជុំពេលណាឲ្យធ្វើប្រវត្តិរូបពេលហ្នឹងគឺអស់ប៉ុណ្ណឹងតើលោកដឹងទេថានរណាជាអ្នកពិនិត្យប្រវត្តិរូបនេះហើយថាគេពិនិត្យយ៉ាងដូចម្តេចដែរលោកអាចដឹងទេអត់ដឹងនៅគេពិនិត្យយ៉ាងម៉េចមកអត់ដឹងជូនគេហើយគឺថាចប់ហើយបាទជាទូទៅតារយៈប៉ុណ្ណាទើបលោកត្រូវបំពេញប្រវត្តិរូបនឹងជាថ្មីឡើងវិញលោកនៅចាំទេអត់ចាំទេបាទចុះលោកដឹងទេលោកនៅចាំទេថាប្រវត្តិរូបដែលលោកបានបំពេញហើយនឹងលោកដាក់ទៅអ្នកណាដែរគេជួយអត់ទៅខាងប្រធានតំបន់គេបាទអរគុណ
តើប្រធានតំបន់ប្រធានតំបន់ណាហើយប្រធានតំបន់នឹងឈ្មោះអ្វីដែរលោកសូមលោកជម្រាបជូនអង្គសំណាងការផងតំបន់មណ្ឌលគិរីប្រធានតំបន់នឹងមានឈ្មោះអ្វីដែរឈ្មោះឡាំងបាទអរគុណតើលោកដឹងទេប្រវត្តិរូបរបស់កម្មាភិបាលនៅតំបន់ដែលលោកនិយាយមិញតំបន់មណ្ឌលគិរីនឹងនៅក្នុងអំឡុងពេលកម្ពុជាប្រជាធិបតេយ្យនឹងតើគេយកប្រវត្តិរូបនឹងទុកនៅកន្លែងណាដែរអត់ដឹងទេអត់ដឹងគេទុកទៅណាបាទឥឡូវខ្ញុំចូលមកតាក់ទងទៅនឹងតួនាទីរបស់លោកដែលជាសមាជិកក្នុងបដិវត្តនិងក្នុងបកដោយដែលលោកបានជម្រាបជូនអង្គសំណាកាឲ្យថាលោកកើតនៅភូមិកោះម៉ាយើលស្ថិតនៅក្នុងស្រុកកោះញែកចុះថាសំណួរសួរថាតើនៅឆ្នាំ1954លោករស់នៅកន្លែងនោះតដែរឬក៏លោកទៅនៅកន្លែងណាផ្សេងបាទនៅភូមិកំយើលដដែលនៅពេលនោះតើលោកស្គាល់ឈ្មោះកែតនិងឈ្មោះប៉ុនដែរទេអត់ទេតើលោកចាំដែរទេថានរណាជាអ្នកណែនាំលោកឲ្យចូលនៅក្នុងបដិវត្តន៍ហ្នឹងនៅក្នុងឆ្នាំ1954ហ្នឹងឡាំងតើកាលនោះឈ្មោះឡាំងនឹងគាត់មានតួនាទីជាអ្វីដែរអត់ដឹងទេអត់ដឹងកត់តួនាទីស្អីទេអត់ដឹងបាទហើយជាបន្តទៀតខ្ញុំសូមអនុញ្ញាតលោកប្រធានដើម្បីដាក់នៅលើអេក្រង់កុំព្យូទ័រនៅឯកសារលេខ D175/3.55 ដដែលនៅត្រង់ ERN ជាភាសាខ្មែរគឺ002307781អរគុណអនុញ្ញាតបាទសូមអរគុណលោកប្រធាននៅក្នុងឯកសារនេះគឺជាពិសេសនៅត្រង់ចម្លើយលេខ8ក្នុងផ្នែកទី1នៃប្រវត្តិរូបបដិវត្តិនេះគឺបានសរសេរថាលោកបានចូលបដិវត្តិនៅឆ្នាំ1954នៅភូមិកោះម៉ាយើលហើយអ្នកណាំលោកចូលបដិវត្តិនោះគឺសមមិត្តកែតនិងសមមិត្តប៉ុនហើយ
ចំណុចមួយទៀតដែរនៅក្នុងចម្លើយលេខ10ក្នុងផ្នែកទី1នៃប្រវត្តិរូបបដិវត្តន៍ហ្នឹងក៏បានសរសេរដែរថាលោកបានចូលអង្គការបកនៅថ្ងៃទី4ខែ3ឆ្នាំ1963នៅភូមិតកកហើយអ្នកឧទ្ទសនាមគឺសមមិត្តប៉ុននិងសមមិត្តឡាំងតើការលើកឡើងនេះជាការត្រឹមត្រូវដែរទេបាទត្រឹមត្រូវបាទសូមអរគុណអ្នកដែលណែនាំលោកឬក៏ទេសនាមលោកចូលបដិវត្តឈ្មោះកែតនឹងប៉ុនតើលោកស្គាល់កែតនឹងប៉ុននឹងដោយរបៀបណាដែរហើយគាត់មានតួនាទីអីនៅក្នុងបដិវត្តនឹងពេលនោះអត់ដឹងទេនឹងគាត់តួនាទីអីអត់ដឹងនៅពេលដែលលោកចូលបកកុម្មុយនីសកម្ពុជាតើលោកមានបានរៀនសូត្រវគ្គសិក្សាឬក៏វគ្គអប់រំអំពីមាគាបកនិងគោលនយោបាយបកអីដែរទេពេលនោះរៀនតិចតួចបានរៀនតិចតួចទេបាទជាមួយគ្នានេះផងដែរខ្ញុំសូមអនុញ្ញាតពីលោកប្រធានដើម្បីបន្តបញ្ចាំងនៅឯកសារលេខ D175/3.55 ដដែលបាទអរជំនះអនុញ្ញាតសូមអញ្ជើញអញ្ជើញអាចបន្តឲ្យចប់ទៅពីព្រោះរឿងដដែលទេណាហើយសូមខោខាងផ្នែកសតួបង្ហាញឯកសារនោះនៅលើអេក្រង់ទូរទស្សន៍ផងបាទសូមអរគុណលោកប្រធាននៅត្រង់សំណួរលេខ14ក្នុងផ្នែកទី1នៃប្រវត្តិរូបហ្នឹងគឺបានសួរថាបានរៀនសូត្រវិជ្ជាបដិវត្តជីវៈឬជីវៈជាសាលាយ៉ាងណាខ្លះហើយចម្លើយរបស់លោកនោះគឺឆ្លើយថាបានរៀនជាសាលា10ដងនិងជីវៈខ្លីច្រើនដងតើលោកនៅចាំទេថាសាលានោះនៅកន្លែងណាហើយដែលលោកបានទៅរៀនចំនួន10ដងហ្នឹងបាទគឺរៀននៅភូមិឯងរៀននេះអត់មានសាលាទេគឺសាលាក្នុងព្រៃនេះរៀនទៅចុះលោកនៅចាំទេថាការដែលលោកទៅរៀននៅក្នុងនេះគេរៀនសូត្រហ្នឹងគេប្រើរយៈពេលប្រហែលថ្ងៃដែរសម្រាប់វគ្គមួយមួយហ្នឹងត្រូវការ3ថ្ងៃត្រូវការ2ថ្ងៃវាអត់ទៀងតើលោកនៅចាំទេថាមេគាបដិវត្តនិងមេគាបអវ័យខ្លះដែលគេបង្រៀននៅពេលនោះណាដឹងថាមេគាបដិវត្តអីដឹងតែប៉ុណ្្នឹងចុះអ្នកដែលបង្រៀននោះមានឈ្មោះអ្វីដែរលោកនៅចាំទេអត់ចាំទេ
cho tẹt tông tận năng chấm nôn nè đại châu riêng năng ta khăn ông mà vẽ năng miên và man nè đại trở ca đọc nè trở ca tụng bài tụng buôn nè về mình tiền toàn chứ lúc nơi chăm tế tha bộ vọt tờ rô bạc đề vọt ní lúc bàn thơ nơi chăn năm nà đáy ất chăm thì ta lúc ai chùm riếp chùn ông sập nà ca bàn tế tha vì môn rư gọt cao chăn năm một con môn rồi chất sập rám ắt chấm việc bàn thế vì ắt chấm ai lấy nhom xong xuôi lốc nấu sầm nô môi chấm nôn tẹt tông tận năng tu nền tin năng phê được cây bọt lốc năng nông phải vọt hay năng nông phạ âm long muốn làm phồn mới chất sập ram hay nhom như vậy âm pi phê đại lốc ban châu phải vọt năng nông làm phồn một bộ rồi hai sập bốn năng hay năng phê đại lốc ban châu phạ năng chấm phồn bộ rồi học sập bảy xong lốc chấm riệp chun ong sau nà ca tha ta lốc tới ban cái chặt tăng ở thời càng nghe rồi gõ từ tua khó trời với class sầm rập phải vọt nơi phê nông và cứ ôi từ nề nom đắc nom proi chôn ôp rom proi chôn ở yol âm pi phát vật bản năng ta lục nơi chăm tế tha lục nề nom ôi chỉ chôn yol nắng là nề nom pi ở vậy là tới nên nom một pi tha co sang sẽ cái chi ở phía nâng vai chặt quạt ẩm đít các bạn ơi xôm lốc chui chùm riếp chun ong xăm là ca một pi ca nai nom rồi bỏ lốc chặt tôn tận nâng ca co sang sẽ được cánh nâng ca lốc nai nom những mấy cái là tử thời xe thời chặt ca đâm bốt đâm luôn thôi chỉ mấy chục ôi miên ca ấp thiên ôi ôi cướp rắn ca hút chốc cho chùm này đăng đại lục ban vô tuần này nón nít ta lục ban trẻ pì nam màu đá trẻ pì ca nên nón vô ข้างเลิกหนึ่งใดเกณฑ์แนะนำปนังคือคุ้มกว่าแนะนำปนังได้บางสมคุณสมลกจุยเรียบรอบบนเตจมปีในไข่มดโดกรีนังขนมตัวสวอตหาซับนังตัวสวอตที่หกซับตาในไข่มดโดกรีนังเมียนประเภทวิจิจุนแบบนาคลาได้รู้นักหลายน้องให้พวกเกทุกการงี้ได้บาดปล่อยจิตจนเอามันตอลกรีเมียนจนเจียดพนองจนเจียดกระรอลจนเจียดจะรายจนเจียดจำปวนมีจำรอตาปุกเตฟือกางอย่าไว้ตื้อนับเป็นน้องเมียนเธอแสร่เธอจมกาแต่ปนังเมียนเธอไอ้กราบไปหนึ่งเดือนอ
ta lúc ban đăng tới tha cô đau bà đề vọt nơi khăn một đô kỳ rì nâng cứ kê trong ban ở vấy cứ đâm bay ở vấy tới. Cô đau á, đăng tế, đăng tế tha tới thay bà đề vọt nâng thay vay ở Mỹ đăng tập bán nâng lắm không? Lúc nhóm xong tổ lọc từ ẩm lòng phê đại lục ban chô nông bạc nông chân nằm bọn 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 rồi học sập bay đó nằm đó ngay tì đọc lòng phơ khai mê xa chân nằm bọn bọn rồi chất phạm xong lúc chui riêng rộp chun ông xàm nạ ca thà ta bê nút lúc rô nợ lại ná hay lúc trời ban chắc tăng ở được tùa khó trời ở vầy khlác xong rập bạc nơi ẩm lòng phê nông. Rồi chết xếp cứ khiếm thơ thì hiện đi. Ta thì hiện trong thì hiện là bỏ lúc miền chung mùa ấy đại tế. Nơi ban ca nhát bị lục vật thiên ở bên to ca đã bình trang ai cái sao nó lời còn computer này hết nhóm xong nhát nhóm xong bình trang ai cái sao này là đá thì nhóm năng lực nơi sầm nua trồng lai thì đập mùi nông này thì mùi nắng cứ miền nông nông trồng nói lúc ban thì gì thà lốp ban đặt tô đầm nén chia anu lệ kha khốn o buồn tổ tuôn bằng tốc chlô phùm. Hai có tổ tuôn kháng sẽ được cách không ở bốn phòng đài. Ta nấu bê nát đây lúc tổ tuôn ta lúc tổ tuôn score chùm lai này đại tế. Ất đăng kì Ất thì đăng đối với đại nhóm ban mình chạy chun nơi nông ai cái xa nắng thà lốp ban tổ tu đầm nái chi ăn nụ để kháng không ở buồn hay tổ tu bằng tốc chlop hùm hay có tổ tu kháng sẽ được cách không ở buồn phòng đài ta lốp nơi chăm tu này tin đi đại tế. Bạn chạm, bạn thường chẳng mềm. Cho lúc nó chạm tới tha tu này tì, bỏ lúc nâng lúc bạn tự tu nó không bê nà đá, cho nàm ná. Rửa, cho nàm ná, đừng ạt dọn để phía chó. Chứ mình càng nghe chạy lạ với khách đại lục tổ tuôn phía rạc khang càng nghe sẽ được cách nóng khôn nâng lục ai chúm rếp chún ông xong nàng ca bàn tế thà mình ở với chạy lạ tóc đại lục bàn một bình là phê nóng. Mà cứ chạy lạ với cứ chăm khánh cứ bình hà thử xe thử chạy khá đâm lông đâm ấy đòi xa chìa phía và chìa phá rõn. Vâng, một con. Chốt tệ tôn tôi nâng tôi này tìm bỏ lộp đại miền tôi này tìm chỉ lộp hôm lúc ạ. Ta nó phê ná đại lộp miền tôi này tìm lúc nó chăm thế. Hay lúc tôi này tìm bỏ lộp nâng thua vấy khá. Xong mà chạy xong nô lăng vĩnh. Thà nó phê đại lộp miền tôi này tìm chỉ lộp hôm lúc ta lộp miền tôi này tìm thua vấy khá. Tôi là tì lộp phùm nâng cư cả bia phùm cả bia cầm ôi miên cho lua cho phân ở tập phần nâng
មានតទួលនតិប៉ុណ្្នឹងខ្ញុំអរបាទអរគុណសរសៃអរគុណដំណាងថាបញ្ញាឥឡូវដល់ពេលសំលមមសម្រាប់ហើយសម្រាប់ប្រកាសសម្រាប់20នាទីចាប់ពីពេលនេះទៅរហូតដល់ម៉ោង3សូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការអំណាការហើយមន្ត្រីរដ្ឋបាលសាលាការត្រួតពិនិត្យផ្ដល់កន្លែងសម្រាប់សំរុំនៅកន្លែងរងចាំរបស់សម្រាប់សាកសីនិងមេធាវីប្រឹក្សារបស់គាត់ហើយនឹងឲ្យអញ្ជើញគាត់មកកន្លែងផ្ដល់សេចក្តីកម្មវិញនៅពេលម៉ោង3សម្រាប់ចុះសូមក្រោកឈរ